បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអឺដែលកំពុងធ្វើការកូឡាបាទឥឡូវនេះខ្ញុំបាទសូមបង្ហាញរថយន្តចំនួន3គ្រឿងបាទហើយ3គ្រឿងនេះគឺយើងធ្វើការបញ្ចុះតម្លៃពិសេសជូនសម្រាប់ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍បាទមកមើលជាក់ស្ដែងបាទឡាននេះតម្លៃមុនគឺតម្លៃរៀងខ្ពស់តម្លៃដូចអាទឹកមាសនេះអឺ3000ចរចាបាទហើយអាស្លែ96នោះអាហ្នឹង3300ឥឡូវនេះខ្ញុំធ្វើការបញ្ចុះតម្លៃជូនថាសម្រាប់ពណ៌ស្លែមួយគ្រឿងនេះអឺឆ្នាំ96ពីមុន3300ឥឡូវខ្ញុំលក់តែ3000ទេបាទហើយទឹកមាសនេះតម្លៃពីមុន3000ឥឡូវខ្ញុំលក់តែ2800ទេបាទហើយសម្រាប់មួយគ្រឿងកដាលនេះបាទតម្លៃវាគិតតម្លៃយើងធូរដែរបាទតម្លៃតែ2500ទេបាទអឺទឹកមាសនេះ2800 2500 3000ចរចាបាទតម្លៃបញ្ចុះនេះមិនមែនឡានស្ទើរមិនមែនឡានអីទេគឺដោយសារថាត្រូវការលក់តែមួយគ្រឿងទេបាទបញ្ចុះតម្លៃនេះគឺលក់តែមួយគ្រឿងទេ3គ្រឿងហ្នឹងគឺលក់មួយណាក៏បានដែរលក់បញ្ចុះតម្លៃដើម្បីយកលុយប្រវល់តិចបាទណាហើយកាលណាលក់ចេញមួយគ្រឿងហើយគឺតម្លៃឡានផ្សេងផ្សេងគឺនឹងលើកទៅតម្លៃដើមវិញទាំងអស់បាទចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍បាទមកមើលទៅបាទស្រឡាញ់មួយណាបាទមើលចរចាបានបាទទៅចែកបានតិចតួចទៀតពុកម៉ែបងប្អូនណាបាទស្រឡាញ់មកមើលផ្ទាល់ចរចាផ្ទាល់បាទណាបាទហើយសម្រាប់វីដេអូពេញពុកម៉ែបងប្អូនអាចចូលទៅក្នុង page ទៅឃើញវីដេអូអឺពេញពេញហើយបាទអាចមើលវីដេអូចាស់បានបាទព្រោះនេះខ្ញុំគ្រាន់តែថតបង្ហាញប៉ុណ្ណឹងទេជូនពុកម៉ែបងប្អូនជាព័ត៌មានបាទអញ្ចឹងបញ្ជាក់ម្ដងទៀតបាទសម្រាប់ពណ៌ទឹកមាសនេះតម្លៃ2800អានេះ2500ពណ៌ខ្មៅអានេះ2000 3000បាទ3000ចរចាបាទចរចាបានទាំងអស់ពុកម៉ែបងប្អូនណាអាចជែកគ្នាបានខ្លះបាទហើយដូចខ្ញុំបញ្ជាក់អញ្ចឹងគឺលក់មួយគ្រឿងណាក៏ដោយគឺលក់តែមួយគ្រឿងចេញហើយគឺតម្លៃនឹងដាក់ទៅតម្លៃដើមវិញបាទអញ្ចឹងពុកម៉ែបងប្អូនរុះរាន់ឡើងបាទមកមុនបានមុនបាទស្រឡាញ់មួយណាមកមើលមួយនឹងបាទណាបាទអញ្ចឹងវីដេអូដូចជាអត់មានអីច្រើនទេបាទមានតែប៉ុណ្ណឹងឥឡូវយើងមើលថតខាងផ្នែកខាងក្រោយជូនពុកម៉ែបងប្អូនមើលបន្តិចបាទហើយក៏ដូចចង់បញ្ជាក់ពីដើមអញ្ចឹងគឺចាប់អារម្មណ៍មួយណាអាចចូលទៅក្នុង page អូសទៅក្រោមទៅឃើញវីដេអូពេញហើយបាទបាទនេះផ្នែកខាងក្រោយវាសម្រាប់មួយគ្រឿងនេះ 2M 3549នេះឆ្នាំ96ពណ៌ស្លែបាទពណ៌សបកលឹកឆ្នាំ96ក្នុងលឿងបាទហើយសម្រាប់កដាល 2A នេះអាហ្នឹងឆ្នាំ93ពណ៌ខ្មៅបាទណាបាទក្នុងប្រភេទហ្នឹងហើយអាហ្នឹង2500បាទហើយសម្រាប់ពណ៌ទឹកមាសនេះអាហ្នឹង2800បាទបញ្ជាក់គឺ3គ្រឿងហ្នឹងខ្ញុំលក់ចេញមួយណាមុនឡានដែលនៅសល់គឺនឹងឡើងទៅតម្លៃដើមវិញបាទណាបាទអានេះ2300បាទឡានលេខ 2G 6579បាទអញ្ចឹងពុកម៉ែបងប្អូនស្រឡាញ់មួយណាបាទអញ្ជើញមកមើលទៅហើយឡានក៏នៅមានច្រើនទៀតដែរមានដូចជា RAV4 នេះបាទនេះកំពុងតែចាប់គុជបាទតឡើងគុជវាបាទនេះមានគុជមានអីហើយបាទអានេះ RAV4 ឆ្នាំ96បាទតម្លៃ3000ជាងទេបាទហើយក៏នៅមានបាទក៏នៅមានមួយគ្រឿងនេះទៀតប៉ា0ឆ្នាំ95បាទឡានថ្មីបាទអត់បកអត់ប៉ះទេបាទតម្លៃវា3900ចរចាបាទហើយសម្រាប់មួយគ្រឿងនោះ CRV ឆ្នាំ99បាទតម្លៃ40ស្ដើងចរចាទេបាទឆ្នាំ99ពណ៌ទឹកប្រាក់បាទហើយមួយគ្រឿងនោះ Starex បាទបាទសម្រាប់មួយគ្រឿងនេះ Starex ឆ្នាំ010បាទឡានស្អាតបាទឡានស្អាតអានេះតម្លៃក្រោម10000នេះបាទតម្លៃ9ជាងបាទណា9ជាងអញ្ចឹងវីដេអូមានប៉ុណ្ណឹងបាទពុកម៉ែបងប្អូនចាប់អារម្មណ៍បាទមកមើលបានបាទណាបាទអញ្ចឹងមានតែប៉ុណ្ណឹងទេបាទសូមអរគុណសូមជម្រាបលា។